ដំបូងឡើយខ្ញុំគិតថានៅក្នុងភូមិខ្ញុំអត់មានអង្គការណាឬក៏ខាងអង្គការផ្សេងៗអត់ដែលឃើញចូលមកជួយអញ្ចឹងក៏បានខាងអង្គការមនុស្សចាស់នេះឯងមនុស្សចាស់ទៅមិនចូលនេះលោកគ្រូនិយាយពីមុនមកដូចថាគាត់បង្កើតសមាគមដែរប៉ុន្តែរបៀបដូចអត់មានចេះទេរបៀបដូចគាត់គាត់សមាជិកគាត់បងបាត់បដិភាគាត់បងបងហើយក៏ហើយស្ងាត់ទៅក៏ចាប់ផ្ដើមបង្កើតសមាគមនេះចាស់នេះឯងទៅខ្ញុំអឺកាលនោះយាយគាត់ទៅហៅទៅខ្ញុំថាមានចំណាប់អារម្មណ៍ឮតែគេជួយចាស់ចាស់ទៅខ្ញុំក៏ចង់លោកគ្រូខ្ញុំចង់ជួយដល់ពេលអញ្ចឹងទៅចាស់ចាស់គាត់មួយចំនួនគាត់ថាគាត់ថាតែជួយហើយក៏មិនដែលអត់ទេដូចលោកគ្រូនិយាយថាមិនដែលអត់គង់តែអង្គការឲ្យលុយតែខ្ញុំប្រាប់គាត់ថាខ្ញុំអត់ទេខ្ញុំស្ម័គ្រចិត្តខ្ញុំស្ម័គ្រចិត្តជួយព្រោះខ្ញុំចង់ឃើញមនុស្សចាស់នៅក្នុងភូមិខ្ញុំអឺឬទៅពេលខ្លះគាត់នៅផ្ទះទៅគាត់អត់មានថាអឺអត់ដែលបានជួបជុំគ្នាគាត់ខំតការងារផ្ទះគាត់គាត់អត់ដែលមានពេលមកជួបជុំគ្នានៅកន្លែងសមាគមយើងចេះដល់ពេលបានបង្កើតចេះគាត់សប្បាយរីករាយខ្ញុំក៏សប្បាយដល់ពេលឃើញគាត់ចូលរួមចេះខ្ញុំក៏មានកម្លាំងចិត្តខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើទៅមុខទៀតចេះហ៎លោកគ្រូ បាទបងអញ្ចឹងបច្ចុប្បន្នដូចសមាគមយើងមកជួបជុំគ្នាបានរាល់ខែបងហើយការជួបជុំគ្នាជាប្រចាំហ្នឹងគាត់ធ្វើសកម្មភាពអីខ្លះជាមួយគ្នាបង ចាខ្ញុំសង្កេតឃើញថាពេលគាត់ជួបជុំទេជួបជុំបានច្រើនលោកគ្រូពេលឮថាប្រជុំប្រចាំខែគាត់ចូលរួមគាត់ចូលរួមច្រើនទីមួយខ្ញុំឃើញសកម្មភាពរបស់គាត់ពេលគាត់នឹមគាត់លេងសប្បាយគាត់ចូលចិត្តគាត់ចូលរួមច្រើនទីពីរពេលគាត់មកគាត់ភាសាគាត់ភាសាគ្នាពីនេះពីនោះពីនេះពីនោះជួបជុំគ្នាក៏សប្បាយសើចសប្បាយរីករាយទីពីរណាមួយទៀតគាត់ចង់ដេញពីខាងសុខភាពគាត់ឈាមគាត់មិនមិនយើងមានប្រដាប់វាស់សភាពឈាមគឺគាត់ចូលរួមដើម្បីវាស់ឲ្យដឹងថាឈាមរបស់គាត់ប្រមាណអីប្រមាណគាត់ចង់ដឹងលោកគ្រូ បាទ ខ្ញុំឃើញគាត់ចូលរួមច្រើនចាចេះ បាទ លោកគ្រូ បង ចា អញ្ចឹងអឺសម្រាប់សកម្មភាពក្រៅពីការជួបជុំការលេងសប្បាយតាមសមាគមយើងមានសកម្មភាពអីទៀតដែលជួយទៅដល់មនុស្សចាស់បង ចេះលោកគ្រូដោយសារតែគាត់អត់ទាន់សូវយល់ច្បាស់ទេដោយសារតែយើងពេលយើងចុះសួរសុខទុក្ខមនុស្សចាស់អញ្ចឹងពេលយើងប្រាប់ពីថ្ងៃទីថ្ងៃដែលយើងទៅចុះទៅប៉ុន្តែក៏អត់មានពេលចុះទៅជាមួយយើងទេប៉ុន្តែថ្ងៃផ្សេងទៀតគាត់មានទៅសួរសុខទុក្ខដែរលោកគ្រូដូចថាគាត់ចុះទៅជួយចុះជួយគ្នាទៅវិញទៅមកចាស់ហើយណាគ្រូនៅក្នុងភូមិយើងទៅបីយ៉ាងណាក៏យើងគាត់ជួយគ្នា បាទ ជួយគ្នាចា ចុះនៅនេះយើងមានអ្នកស្ម័គ្រចិត្តដែលគាត់ចុះថែទាំមនុស្សចាស់តាមផ្ទះអីបង មានលោកគ្រូមាន6នាក់ 6នាក់ 6ចា អូគាត់ចុះទៅថែទាំមនុស្សចាស់ចំនួនប្រមាណអ្នកដែរបង 6នាក់លោកគ្រូ 6នាក់ដែរអ្នកស្ម័គ្រចិត្ត6នាក់មនុស្សចាស់ដែលទទួលបានការថែទាំ6នាក់អូ ប៉ុន្ ចា តែនៅក្នុងយើងគិតថាដូចខ្ញុំនិយាយពីដើមមិនថានៅដែលដែលយាយមួយឈ្មោះកយហៃនោះមុនដំបូងគាត់យ៉ាប់តែគាត់ទេឥឡូវប្តីគាត់ក៏យ៉ាប់ទាំងអស់គ្នាអញ្ចឹងដល់ពេលខាងអ្នកថែទាំគាត់ចុះចុះទៅថែទាំងពីរ បាទ តែយើងដាក់ចំនួនមួយចាស់អ្នកថែទាំម្នាក់អឺអ្នកអ្នកដែលត្រូវថែម្នាក់តែដល់ឥឡូវនេះគាត់អ្នកថែម្នាក់អ្នកថែម្នាក់ប៉ុន្តែចង់និយាយថាអ្នកទៅថែទាំម្នាក់ប៉ុន្តែអ្នកដែលត្រូវថែនោះពីរនាក់ក្នុងផ្ទះនោះលោកគ្រូ បាទបាទបងតែពេលគាត់ចុះទៅថែទាំហ្នឹងគាត់ជួយអឺអីខ្លះដែរបងដល់តោះចាស់ តែទៅគាត់បើគាត់តាមខ្ញុំកម្មវិធីរបស់គាត់ជួយព្រោះគាត់នៅចិត្តនោះគាត់ទៅគាត់ជួយដូចជាងាយឡើងអញ្ចឹងបើសិនណាអត់មានមកហូបចេះគាត់ធ្វើបានយកទៅចែកឲ្យហូបទៅពេលខ្លះក៏ដូចថាដូចថាទឹកដូចថាទឹកចេះដងដាក់ពីងដាក់អីក៏អត់មានទេគាត់បូមនិយាយទៅយើងសម័យនេះយើងអត់មានត្រូវការដងទៀតទេយើងត្រូវការបូមអញ្ចឹងគាត់ពិបាកចឹងបើគាត់ពិបាកនៅប្តីទាំងប្រពន្ធអញ្ចឹងខាងអ្នកថែទាំគាត់ជួយជួយចិត្តបានច្រើនហើយដូចជាខាងដូចថារុះរើផ្ទះអីព្រោះគាត់នេះផ្ទះគាត់ខ្លះនៅលោកគ្រូ បាទបាទ ដូចថាទៅមើលទៅគេអត់ឲ្យនៅកន្លែងនេះទៅជួយគ្នាលើរើពីកន្លែងមួយទៅដាក់កន្លែងមួយទៀត អូបាទ ចាហើយពេលខ្លះគាត់ជូនជូនធ្វើដំណើរទៅពេទ្យទៅអីខ្ញុំឃើញអ្នកថែទាំជួយ បាទបាទ ជួយជូនធ្វើដំណើរដូចមីងរានអញ្ចឹងគាត់ជូនពេលទៅពេទ្យទៅបើកថ្នាំបើអីគាត់ជូនទៅ បាទបាទបងពិ ឲ្យ សេស ខាងអ្នកអ្នកដែលត្រូវដែលគេថែហ្នឹងគាត់ប្រាប់ចៅប្រាប់អីឲ្យទៅតាមទៅពេលខ្លះអ្នកថែទាំគាត់មកទៅគាត់ជូនទៅដោយសារតែគាត់ទៅខ្លួនដោយខ្លួនឯងអត់បាន បាទបង គាត់ពិការ បាទពិសេសមែនទែនបងបងអាចជួយបញ្ជាក់ឈ្មោះបងនិងតួនាទីបងនៅក្នុងសមាគមយើងបង នៅក្នុងសមាគមនេះចាអន្តរចំណិនភូមិស្វាហួរនេះខ្ញុំឈ្មោះសងហ៊ីងចាសងហ៊ីងអាយុ32ឆ្នាំមានតួនាទីជាលេខា បាទពិសេសមែនទែនសូមអរគុណច្រើនបងណា ចាគ្រូខុសត្រូវមិន